បាទអរសួស្តីបងហើយឥឡូវនេះខ្ញុំបានមកដល់ទីតាំងផ្ទាល់ហើយគឺនៅខាងឃុំត្មើនភូមិអង្គបាទបាទឥឡូវខ្ញុំនិយាយម្ដងទៀតសាថ្មីសិនណាបាទបាទបាទអរលោកលោកស្រីនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីឥឡូវនេះវត្តមានខ្ញុំបានក៏ដូចជាក្រុមការងាររាត្រីរន្ធត់បានមកដល់ទីតាំងដើម្បីជួបបងប្រុសឡាដែលគាត់ធ្លាប់បានទូរស័ព្ទចូលរួមមកកាន់កម្មវិធីរាត្រីរន្ធត់ពីមុនដែលអរលោកនាងកញ្ញាក៏ដូចជាប្រិមិត្តបានឮហើយថាបងពិតជាបានជួបនៅព្រលឹងអមនុស្សដែលនៅជុំវិញហើយឥឡូវនេះខ្ញុំបានមកដល់ភូមិអង្គឃុំត្មើនស្រុកថ្មកូលខេត្តបាត់ដំបងអញ្ចឹងឥឡូវនេះជំរាបសួរបងប្រឡាបាទបាទជំរាបសួរហើយខ្ញុំសុំម្យ៉ាងគេជួយខ្ញុំសុំថាមកហៅគេហៅថាមកហៅព្រលឹងអូហៅព្រលឹងវិញគេអត់ឲ្យហៅខ្មោចទេណោះបាទហៅខ្មោចគេខឹងគេទៅគេចោតបងឯងឡើយអញ្ចឹងហើយឥឡូវនេះខ្ញុំមកដល់ហើយនេះខ្ញុំមកដល់ទីតាំងចិត្តបងអ่ะបានន័យថាយើងបានជួបគ្នាណាបាទយើងបានជួបគ្នាហើយហើយខ្ញុំក៏បានជួបបងផ្ទាល់ឃើញបងហើយហើយមើលទៅកន្លែងបងមិនដែរពិពណ៌នាអំពីស្ថានភាពផ្ទះបងឬក៏នៅទីនេះមានដូចជាស្ថានភាពមិនដែរមើលទៅស្ថានភាពដូចបងដូចស្ងាត់ដែរដល់ពេលខ្លះមែនទេបងបងឯងមានស្ងាត់ហ្នឹងហើយហើយឥឡូវនេះបងអាចពិពណ៌នាបន្តិចបានទេហើយឥឡូវនេះខ្ញុំនៅក្បែរបងដូចជារៀងល្ងាចហ្នឹងមិនអញ្ចឹងហ៎បាទខ្ញុំនៅបងមានដល់គេខ្មោចគេទៅហើយអូអញ្ចឹងបើយើងហៅគេខ្មោចគេទៅបាទគេមកគួយខ្លោយើងគេអត់ឃើញយើងទេគេឃើញយើងណ៎គេអត់ខឹងយើងទេគេចាប់ជិតបានគេចាប់ជិតបានគេចាប់គេបានអូអញ្ចឹងបាទស្ថានភាពនៅបរិវេណបងនេះល្ងាចអញ្ចឹងដូចជាស្ងាត់ដល់ហ៎បងណ៎ស្ងាត់ដែរហ្នឹងបាទមានតែគេដាក់ស្រាផឹកវាញ៉ាំដល់ហើយចែឥឡូវបងអាចរៀបរាប់ម្ដងទៀតមកចែជូនប្រិមិត្តយើងឥឡូវនេះខ្ញុំមកដល់ទីតាំងបងបាទខ្ញុំពិតនឹងមិនដែរយាយមកយាយទៅមកណាខ្ញុំលេខ5ហើយខ្ញុំអត់តែនគេសុំវាមិនទៅទៅតែនតែនអត់គេមិនទៅនឹងអត់ហើយខ្ញុំនេះក៏ហូបក៏យោហូបតែពេលហូបក៏បានគេមកទៅឆ្កគេខ្ញុំសុំយូរនោះគេអស់មកផៃមួយគេទីគេតែតែពូតហើយគេគេទីបបាក់ហើយគេជេរទៅគេមកគេមកមកអូចាណាហើយតែអត់ជឿទេទុកនេះថាមុខគំមើលទេគេថាអោយឃើញតែម្យ៉ាងអត់ទៅជឿគេមកឃើញគេអត់ធ្វើស្កែនេះទាំងណាស្ដាប់ហើយព្រឹកទៅទីរបស់ផ្ទះអោមុខផ្ទះអត់មើលទេគេថាមុខអត់ទៅទៅខ្ញុំក៏ខឹងដែលគេធ្វើខ្ញុំជាពេកតែឡើងទៅហាក់ដូចជាជាអាយជាខ្លាំងហ្នឹងហើយខ្ញុំក៏ខឹងតាមគុំមកចាប់តាមគុំក៏នេះដាក់ជែកមកចង្ការតែមានដាក់ទីមកចង្ការតែគូដាក់ពីស្មាញ់នៅពេលប្រកាន់ដាក់ទីនេះអស់នេះបាទទទួលអស់ហើយអឺបាទហ្នឹងហើយបងឥឡូវនេះខ្ញុំមានអារម្មណ៍ថានៅជុំវិញខ្ញុំដូចអត់ស្រួលដែររៀងតិចតិចបងអ្ហាអញ្ចឹងបងអត់មានអីគេកាន់បងគ្រូកាន់អីទេមានតែព្រលឹងវិញ្ញាណអមនុស្សហ្នឹងឯងដែលនៅចិត្តហ្នឹងខ្ញុំមានកូនកងវា3នាក់ដែរកូនមរិញកងវា3នាក់ដែរបាទបាទអូកូនមរិញកងវានៅជាមួយបងហ៎រងថ្ងៃហ្នឹងបាទបាទអត់ទេខ្ញុំបងគិតអស់ហើយខ្ញុំគន់ខ្ញុំបាច់ខ្ញុំតែងតែងតែងអូមិនបានតែងតែងបាទខំខ្ញុំពេកកងវាឲ្យផាត់គឺមិនតែអត់ថ្ងៃថាបានខ្ញុំគ្រប់រហូតដល់អញ្ចឹងតែដល់ពេលខ្ញុំឲ្យកូនដឹងពួកគេកូនកងវាប្រព័ន្ធពួកគេណែមិនពេញវាលឹកសយក៏គិតថាអោយគេចូលលឹកពេញតិចមិនដល់វាអូលឹកពេញតិចទៀតបាទប្រព័ន្ធពួកគេតែឥឡូវនេះនៅបរិវេណបងស្ងាត់ទៅបងណាស់ហើយអាចទេអាចទេដែលឥឡូវខ្ញុំកំពុងសុភាបងផ្ទាល់នៅទីតាំងឃុំត្មើនស្រុកថ្មកោភូមិអង្គហ្នឹងហើយជាមួយនឹងបងប្រុសហើយឥឡូវហ្នឹងមានអារម្មណ៍ថាគេនៅក្បែរទេបងនិយាយអស់មើលនិយាយឲ្យពិតមើលមានគេនៅក្បែរហ៎មានអារម្មណ៍ហ្នឹងបើនៅវិញខ្ញុំហ្នឹងគឺខ្ញុំមើលអត់ឃើញផងខ្ញុំមើលខ្ញុំមុខហ្នឹងមើលមើលមើលណាមានខ្លាំងមើលឃើញខ្លាំងមើលអត់ឃើញបាទឥឡូវនេះបញ្ជាក់ចុងក្រោយបន្តិចតើបងហ៊ានអះអាងទេហ៊ាននិយាយទេតើវាជាការពិតហើយបើមិនមែនជាការពិតយ៉ាងដូចម្ដេចដែរមានស្បត់អស់ខ្ញុំញ៉ាត់ចូលខ្លួនស្រឡាញ់ខ្ញុំឧបករណ៍ស្រឡាញ់ខ្ញុំទៅអស់ខ្លួនស្រឡាញ់ខ្ញុំគាត់នឹងដល់ខ្ញុំអញ្ចឹងបងឯងអត់ទេពេលខ្ញុំស្បត់ថាអត់ខ្ញុំរត់ចូលខ្លួនចូលប្រពន្ធខ្ញុំបាទតែបើមិនទីទេអោយខ្លួនស្រឡាញ់ខ្ញុំទៅខ្ញុំអូខ្ញុំព្រឺមានអារម្មណ៍ថាព្រឺមែនទេ
ហើយចង់មកដល់ស្ថានភាពនៅទីនេះផ្ទាល់ហើយនេះវាជាការពិតបងណាហើយសួរគេនៅក្បែរខ្ញុំគឺខ្ញុំមើលឥឡូវបងមើលមើលមានឃើញគេក្បែរខ្ញុំទេគេក្បែរខ្ញុំទេមានទេខ្ញុំហែងខុសខ្ញុំចិត្តអូប៉ុន្តែគេមើលមកខ្ញុំដែរតើបងណាគេមើលមកខ្ញុំដែរមែនទេអូបាទសុំតោសុំតោសុំជួយប៉ាពណ៌ព្រលឹងអីគេចាប់មកឯងបាក់កែវប្រាប់មកឯងចិត្តគេមិនបានមើលគេមិនឃើញគេមើលឲ្យឃើញបាទហ្នឹងហើយអញ្ចឹងសុំនៃអមតកាដល់ព្រះអង្គគ្រប់ចង់បើខ្ញុំមានពិតហើយខ្ញុំស្លាប់ចុះបាទហើយជិះចុះក្រោយបងមានអ្វីផ្ដាំផ្ញើទៅកាន់ប្រិមត្តអ្នកស្ដាប់កម្មវិធីរាត្រីរន្ធប់នេះទេបងបាទមានតែបងមានបាទតោះឲ្យចុងក្រោយបងសុំចាប់ដើមនិយាយចុះអាប់ជាអុយបងអូនដៃគុណទាំងឡាយសុំជឿផងមានព្រលឹងមែននៅលោកនេះបាទអើយបាទមិនទៀតបងមិនទៀតចុងក្រោយចុងទីមុនខ្ញុំខ្លាចណាខ្ញុំខ្នានេះខ្លាចលោកគេផុតស្រាខ្ញុំខ្លាចដល់ពេលទីទៅគេខ្លាចបាទអរខ្លាចអរគុណប៉ុណ្ណឹងបងជួយចុងក្រោយបងអាចជម្រាបឈ្មោះបងហើយសិតបងរស់នៅខេត្តបាត់ដំបងនៅភូមិណាឃុំណាឲ្យច្បាស់លាស់ម្ដងទៀតទៅកាន់ប្រិយមិត្តអ្នកស្ដាប់ផងយើងបាទខ្ញុំសូមជម្រាបប្រាប់ថាខ្ញុំនៅខេត្តបាត់ដំបងស្រុកថ្មគូលភូមិអង្គភូមិសមឿនបាទជួយឡាបាទអញ្ចឹងពីកម្មវិធីក៏ដូចជាក្រុមការងាររាត្រីរន្ធត់ដែលមានវត្តមានខ្ញុំបាទអ៊ំកុសលក៏សូមអរគុណបងប្រុសច្រើនដែលបានផ្ដល់ទីតាំងកន្លែងសម្ភារពិតប្រាកដនៅផ្ទះរបស់បងនៅក្នុងភូមិឃុំដែលបានជម្រាបជូនអំបញ្ញមិញហើយជូនពរបងប្រុសឲ្យជួបតែសេចក្តីសុខសំណាងល្អសុខភាពល្អណាខ្ញុំមិនសុខហើយព្រោះមានអ្នកគេជួយខ្ញុំហើយបាទអរគុណបាទព្រមម្នាក់ស្ដាប់ជាទីមេត្រីឥឡូវនេះវត្តមានខ្ញុំបាទក៏ដូចជាក្រុមការងារគឺបានចុះមកដល់ទីតាំងផ្ទះរបស់បងប្រុសផ្ទាល់ហើយបងប្រុសក៏បានរៀបរាប់ព័ត៌មានអំពីរឿងរ៉ាវពិតនេះមែនប្រិមិត្តនៅពេលដែលខ្ញុំចូលមកដល់ភ្លាមមានអារម្មណ៍ថាព្រឺសបល់ភ្លាមនៅទីនេះអញ្ចឹងនេះគឺជារឿងរ៉ាវពិតដែលយើងមិនចេះតែនិយាយលេងទេហើយចង់ចែករំលែកទៅកាន់ប្រិមិត្តអ្នកស្ដាប់ហើយនៅពេលនេះវត្តមានខ្ញុំបាទក៏ដូចជាក្រុមការងារនិងបងប្រុសផ្ទាល់ដែលបានធ្វើបទសម្ភាសន៍នេះក៏សូមអរគុណសម្រាប់ការតាមដានស្ដាប់ពីប្រិមិត្តអ្នកស្ដាប់អញ្ចឹងអរគុណបងណាអរគុណបងប្អូនគ្នាបាទបងជម្រាបលា